មកដល់ឆ្នាំកទៀលត្អាក់ភ្លើងរបៀបទី2ឬក៏វិធីសាស្ត្រទី2វិធីផលិតអាសត់បុរាណខ្មែរយើងឆ្នាំខ្មែរយើងសម្រាប់កាយរោគកទៀលត្អាក់ភ្លើងវិធីសាស្ត្រទី2នេះតាមក្បួនតម្រាអាសត់បុរាណខ្មែរយើងក្បួនតម្រាអាសត់ដូនតាខ្មែរយើងទីបរមបុរាណមកគឺយើងប្រើគឺយើងយកដើមប្រម៉ោយដំរីយកមកអាំងហើយយើងយកទៅដាំទឹកផឹកឬក៏យកទៅបុកឲ្យម៉ត់លាយជាមួយនឹងទឹកដូងភ្លើងយកទាំងទឹកទាំងសាច់ដូងភ្លើងណានឹងបានជាសះស្បើយវិធីសាស្ត្រនេះគឺប្រកាយស័ក្តិសិទ្ធិណាស់